ពីនៅលើសុខមានកំពុងតែបត់ឆ្វេងមួយទៀត
ាត់របស់ពួកគាត់ខ្លាំងខ្លាំងមែនទេសុគន្ធណាស់ស្ដាត់មួយមួយស្ដាត់ក្រៅមួយម៉ាត់ខាងលើបាទប្រាជ្ញាចូលលោកតំណការប្រកួតឲ្យលោកផងសុគន្ធស្ដាត់មកជើងឆ្វេងទៀតរបស់បានផងបានផងគុំគុំប្រយ័ត្នអូពួកទឹកខែខាងលើមួយទៀតរបស់បានផងចេញត្រូវចាំពីបងប្អូនតែបរានៅតែជីវិតចូលតតទៀតលោមួយBye.
ៃនេះតែត្រូវបានខំកិច្ចបុតបើប្រកួតជាបន្តទៀតបើបូរ៉ាដើរចូល1-2ហាក់មួយមកបូរ៉ាកែងបុតមួយអើយបដៃទៀតរបស់បានដល់លើបូរ៉ាអីយ៉ាបាត់ផងបាត់ស្វែងតងវិញរបស់បូរ៉ាលើវត្តផងអូយបាយបីនេះវត្តផងក៏បាយចេញបានល្អមែនទេគាត់ខាងក្រោមបូរ៉ាដើរចូលខាងស្ដាំមួយរបស់បូរ៉ាទៅលើវត្តផងអូយអូយដល់រិចតាមមួយល្អមែនទេបាទចំពេញផ្ទៃមុខរបស់បូរ៉ាគាត់ខាងក្រោមរបស់វត្តផងលើបូរ៉ាជាបន្តទៀតបូរ៉ាអូយខាងឆ្វេងមួយបូរ៉ាព្យាយាមដើរគៀងទៅលើវត្តផងបាត់ធំជាយឹបបាត់ចេញមួយពីរកដងកណ្ដាប់ដៃគ្នាអាយ៉ាយ៉ាងម៉េចហើយទឹកទី3នៅសល់ពីរទឹកទៀតលោកមួយទៀតបាត់ខាងក្រោមទៀតរបស់បាត់ធំបូរ៉ានៅតែដើរចូលបូរ៉ាអត់មានយ៉ាងណាទេបាត់ធំជាយឹបបាត់ខាងក្រោមរបស់បូរ៉ាគេឡោមួយចាប់ទឹកទី3អូយបាទរងចាំទស្សនានៅទឹកអង្គគឺទី4ហើយដល់សំដងទឹកទី4ហើយក៏គូទី4ផងដែររូបភាពការពីទឹក3មិនពិតជាអឺទឹក1ទឹក2ទឹក3មិនជួចចិត្តដល់រំបានណាស់រូបភាពចំនួនបដាច់លទ្ធផលអាចថាអឺយ៉ាងមិនទៅវិញទៅរូបភាពគីបូរ៉ានិងជុតសរេបាត់ថងហើយនេះមកខ្ញុំលើកឡើងថាលទ្ធចំនួនបដាច់លទ្ធផលដោយសារអ្នកទៅវិញខ្លាត់គ្នាម្នាក់ម្ដងអញ្ចឹងថ្ងៃនេះយ៉ាងមិនទៅវិញតែប្រកួតបែបនេះមិនងាយនឹងស្មើទេមើលទៅបងប្អូនអាឡូវលោកអាចកណ្ដាពងសពិនលោកជួនការបំបាយសិនអូយស្រុកណាស់ចាក់ពងក្រៅហើយថ្ងៃនេះរវាងជុតសេរីបាត់ដងនឹងគីបូរ៉ាតតមួយចាក់ជើងចប់របស់បូរ៉ាតែចាក់ជើងបាត់ដងចប់តែត្រូវអាចកណ្ដាលោកពងសពិនលោកជួនការបំបាយសិនបូរ៉ាជាញៀមចូលបាទ1-2កណ្ដាប់ដៃកាត់ទៅកែងមួយជុំគប់សងវិញទៀតរបស់គីបូរ៉ាទៅជ្រុងនៃខ្សែរិញអោគ្រាអាយភ្នំប្រាច់ទល់មួយជង្គង់សំវិញរបស់បូរ៉ាជង្គង់មួយទៀតសងនៅសងមកមានទៅមានមកបាទបូរ៉ាចាប់ដើមក្រៅមុខទៅក្រៅមុខទៅហើយសម្រុកហើយ1-2អោបបាទបញ្ចាត់បញ្ចាត់បញ្ចាត់ពេលដែលជួបគ្នាណាខាងណានេះធ្វើអីអត់បានទេរលោអញ្ញាកណ្ដាលលោកបំផៃសិនដល់លោកផ្ដើមបន្តទៀតអោបគ្រាជង្គង់មួយសងវិញផ្លាស់ប្ដូរច្បាស់ផ្លាស់ប្ដូរចលនាជង្គង់បាទអឺបាត់អូអូយតើជួបរូបភាពយ៉ាងជួចចិត្តទៅប្រាប់នេះទៅដល់បងប្អូនយើងទាំងអស់តែកំពុងទស្សនាទាំងទូរទស្សន៍ទាំង Facebook Page ផងដែរពីសំរិនអៃភ្នំកែបាត់ដល់ផងញ៉ៅជួបដល់លោកអម្ចាស់សឿងផងចូលចិត្តទស្សនាណាស់ញ៉ៅជួបដល់លោកពុកអ៊ុនសានផងអូយបាត់ដៃបាយទឹកចាយសងវិញរបស់ជួនសេរីវត្តផងញ៉ៅជួបពុកនៅក្រៀមពុករីផងក៏កំពុងតែជួចចិត្តដល់រំណាស់ដែរបងអរខ្ញុំមកចូលរួមបំតាមដានទស្សនារៀងរាល់រាត្រីតែម្ដងហើយខ្ញុំជួយបងប្អូនយើងទូទាំងប្រទេសគ្រប់ទីមជ្ឈដ្ឋានដែលកំពុងតែទស្សនាតតឆ្វេងមួយរបស់បានថងបានថងទៀតហើយបរាជជាយាមចូលចូលកែកមួយកែកបដូគ្នាអត់បញ្ហាទោះបីថាគិតអ្វីមិនរបស់បានថងទៅសាទៅទៅក្រៅខ្សែរីងក៏មិនមែនតែអត់បញ្ហាលឿនលឿនអត់មានអឺចាំយូរទេពេលវេលាជិះមានប្រាក់សម្បើណាសម្រាប់ពីតាពីបាច់ជើងក្រោមរបស់វ៉ាន់ធងចលោប្រាប់ពីជិះចូលអូហូយអោបគ្រាករួចបោកបោកដួលទៅលើខ្សែរេញរលកផងសមិទ្ធលោកធ្វើការបំផៃសិនបងប្អូនអូយ៉ាងណាទៅហើយចាប់ទឹក
ានកីឡាករទាំងពីរបង្គោលក្រហមសុទ្ធសេរីបាត់ថងនិងបង្គោលខៀវកីឡាករគីមរ៉ាយើងឃើញថាសងគ្នាទៅវិញទៅមកអត់ឲ្យដាច់ទេអូយលោកត្រង់ជុកគុំមួយរបស់បូរ៉ាបាទលោកបងមិនបំបែកគួតជាបន្តទៀតបាទបូរ៉ាកំជាយាមដាចូលព្រោះការប្រកួតនេះបើគេថាសងសឹកអីទេព្រោះការប្រកួតគឺផងសងគឺមានរៀងខ្លួនហើយអ្នកម្នាក់ម្ដងឥឡូវនេះចាប់ផ្ដើមតើមើលតើអ្នកណាអាចប្រកួតទទួលជាជំនះលើវិញម្ដងបាទពីរដងគឺជួបគ្នាគឺជ្រះម្នាក់ម្ដងបាទគេថាផងសងគ្នាណានឹងអាចថាបើមានអ្នកណាជ្រះនឹងអាចមានថាអាចថាសងសឹកគ្នាហើយបាទលោកមួយអូយត្រង់កន្លែងនេះគឺល្អមែនទេរៀងខ្លួនចូលមួយរបស់បូរ៉ាបាទបូរ៉ាក៏លះបាក់ខោក៏លះដូចគ្នាបាទចូលមួយមួយពីរចូលកៃបងអូយកៃស្ដាមួយស្លើផ្ទៃមុខរបស់បាត់ថងទៅហើយអូហូយយ៉ាងម៉េចទៅហើយអូយបែកទៅហើយអូហូយបាក់កៃបងរបស់បាត់អស់ជាស្រ័យរបស់បូរ៉ាធ្វើឲ្យបាត់ខោបែកទៅហើយបាទចាំមើលថាអាចបន្តការប្រកួតឬយ៉ាងណាបាទអត់បញ្ហាទេអាចប្រកួតជាបន្តទៀតបើកែងបាត់របស់បូរ៉ាពិតជាស្រួយមែនធ្វើឲ្យបានថងបាក់បែកទៅហើយបើប្រកួតជាបន្តទៀតអូយនេះសាកសពជាអ្នកកូនខ្មែរមែនបាទបើតែជាប៉ុណ្ណឹងហើយនៅតែចង់ប្រកួតទៀតបាទបើរកចាំប្រកួតពេលអូយមិនដឹងបែកធំណាបាទដឹងថាអាចប្រកួតបន្តឬយ៉ាងណាទេប្រាប់ថាបានថងជាបន្តទៀតទេបាទបាត់ថងសរសើរទឹកចិត្តបាទនេះហើយស័ក្តិសមជាអ្នកលេងកូនខ្មែរបាទអត់ខ្លាចទេលោកឆ្វេងមួយបាទឈាមទៅលើផ្ទៃមុខរបស់បាត់ថងប៉ុន្តែអូយមកទៅឈាមហូរមែនទេអូច្រើនណាស់បាទរងចាំមើលសិនថាអាចបន្តការពួតបានឬយ៉ាងម៉េចបាទទឹកទី5ដែរហើយបាទរងចាំបងប្អូន